ណាគ្រប់គ្រងរបស់បងប្អូនទី1រាល់គ្នាដល់បងប្អូននៅខាងបាទខ្នោបាត់បាទខ្នោបាត់ដូចជាលេខ3ហើយនេះបាទទស្សនាទឹកទី1សម្រាប់ទូរណាលក្ខណៈមន្ត្រីអន្តរជាតិបាទទី2ហើយក៏ជាទីចុងក្រោយបាទសម្រាប់ការប្រកួតនេះអង្គរណ៍បង្គោលក្រុមកីឡាករប្រទេសជាតិនៃកម្ពុជាបាទផាឡាំងឆៃបាទកីឡាករនៃប្រទេសជាតិនៃថៃបាទបាក់ចានបាទល្អណាស់បាទនៅទីនេះគឺថាជួបគ្នានៅក្នុងកឡូស្ពតគឺសម65គីឡូក្រាមបាទមើលកីឡាករហាន់ក្រន់បាទថាបងខ្លួនរបស់គេដូចយ៉ាងធំមែនតើប៉ុន្តែកីឡាករថៃបាទផាឡាំងឆៃបាទមិនជាធំប៉ុន្មានទេក៏ប៉ុន្តែថាសាច់មាំណាមាត់មិនគាត់ប្រកាសថាអ្នកមានពទាខ្លួនធំឬក៏អ្នកដែលមានពទាខ្លួនតូចបាទបាទខ្លាំងខ្សោយទេបាទរងចាំមើលលទ្ធផលចុងក្រោយមើលការប្រកួតជាក់ស្ដែងកັບចានយើងស្ដាប់បាទអើយរួចសំណាប់ដៃស្ដាប់ទៅវិញតែមិនគាត់ប្រោមួយទេមកមុខបងសងទៅវិញមកយើងវិញដែរពីជើងទុនណាក៏ឡាំងឆៃមកសងបានមកជើងវិញសងទៅវិញមកជើងដែរអេមួយទៅមួយមកអស់ទោះមកបាទគាត់ក្រោមផែមកជើងទៀតត្រេកឆ្វេងពត់ក្រោមមកមុខស្មងពត់កັບចានឡើងអត់ផុតអញ្ចឹងនៅតែដើរសំដៅមកលើឡាំងឆៃខាងខាយគាត់ស្ដាំរិទ្ធឆ្វេងវាជើងក្រោមបែកខាងស្ដាំមួយបែកជើងព្រួយអូយដូចកាមុខស្នាងហើយបាទដៃច្រាប់ទាត់យ៉ាងណាបាទនៅក្នុងការប្រកួតគឺអូនលួនបរាបាទលួនបរាគាត់ក្រោមរឿងខ្លួនផែមកជើងសោះទៅវិញមកជើងបាទអ្នកទាំងពីរនេះចាប់ដើមវាស្ទឹងមើលទៅមុនជើងគ្នាទៅវិញទៅមកបាទជំនួសមកជាមួយគាត់កាប់ចានជួយឆ្វេងសងទៅវិញបាទគ្រាន់អីយ៉ាឡាំងឆៃបាទលើកជើងស្ដាំទាត់ទៅលើគូគួររអលបាទដាក់ទូនទៅទៅនឹងបាទ2ជុំគុំស្ដាំបានល្អបាទចំកន្លែងហាមគាត់ទៀតហើយបាទចងអាប់ព្រឺជាមិនស្រួលបាទធ្វើឲ្យមានបញ្ហាក៏បានមិនអីទេឥឡូវនេះបាទស្ទាបទៅស្ទាបឡើងនោះក៏ស្រួលឡើងវិញបាទទស្សនាការប្រកួតបន្តរំទឹកទី1ដណ្ដើមធាក់មួយគាត់ក្រោមត្រេកឆ្វេងមួយសងទៅវិញគាត់ក្រោមទៀតបាទខៅស្ដាប់ព្រោះខ្លួនគាត់ក្រោមតែឡានេះរីថាបាទលោកប្រតិតាំងរំព្រឹងបាទមានប្រាក់ឧបត្ថម្ភមិនសិនជាប្រើក្បាច់ពិសេសគូគូគូរស់សឡាប់ឲ្យបងរត់ម្ចាស់បាទម្ចាស់អីយ៉ូបាទម្ចាស់ក្លឹបកីឡាទូយ៉ានឹងបិទបងបាទសន្តិភាពថ្មីឯណោះក៏មានដែរបើមិនជាគូគូគាត់សម្រាប់គាត់ជូន100000ដែរឥឡូវនេះបាទចប់ទឹកទី1ហើយបាទមកជួបគ្នាបន្តនៅក្នុងទឹកទី2ប៉ុន្តែទស្សនារូបភាពយឺតក្នុងទឹកទី1សិនបាទខៅឆ្វេងស្ដាំរៀងខ្លួនបុកឆ្វេងម្ដាយបុកកែងចូលអដល់យាជង្គង់បែងជើងក្រោមកាប់មុខរំលេងសោចបាទឥឡូវនេះបាទឃើញថាមិនថ្មីទេទឹកទី1បានកន្លងផុតទៅហើយទឹកទី2នឹងចូលមកដល់នៅពេលបន្តិចទៀតបាទអរគុណណាស់ដល់ស៊ីម៉ង់ខេស៊ីម៉ិនបាទស៊ីម៉ង់ខេស៊ីម៉ិនបាទទទួលបាននូវទំនុកចិត្តការជ្រើសរើសប្រើប្រាស់ពីការដ្ឋានសាងសង់ធំធំនៅក្នុងប្រទេសកម្ពុជាដូចជាអគារវឌ្ឍនៈដែលមានផ្លូវថាចក្រវាលផ្លៃគេបាទមានកំពស់រហូតដល់ទៅ38ជាន់អគារដេរីវារ៉ានៅទីក្រុងកោះពេជ្របាទមានកំពស់38ជាន់ការដ្ឋានស្ពាននៅលើដែលជាស្ពានវែងជាងគេនៅក្នុងប្រទេសកម្ពុជាដែលសាងសង់ដោយក្រុមហ៊ុនជប៉ុនក៏បានជ្រើសរើសប្រើប្រាស់ស៊ីម៉ង់ខេស៊ីម៉ិនបាទនេះវារីអគារកម្ចាយខេត្តកោះបាទរួមជាមួយការដ្ឋានសាងសង់ខ្ញុំសូមជម្រាបលារដ្ឋមន្ត្រីអាចបានប្រាប់ប្រាស់នៅសមាគមទេសនេះសម្បណ្ដារបស់គុំគុំយួងបែកទឹកទី2សម្រាប់គូប្រណាល់បាទលក្ខណៈបទពិសោធន៍ប្រជាទី2គូទី5ដែលជួយចុងក្រោយបាទតាមការទៅហើយគុំមកស្គិតទុកគ្នាឲ្យយោទឹកក្រោមបាត់បីឆ្វេងទឹកស្ដាំបីឆ្វេងអាស្ដាំថាឆ្វេងទុកលើមកជួយយើងទុកវិញអីយ៉ាកណ្ដាប់តែឆ្វេងចូលបានល្អទៀតហើយបាទហាន់ក្រាន់កីឡាករនៃព្រះរាជាណាចក្រកម្ពុជាបាទបាទឡាក់ឆៃកីឡាករថៃបាត់ក្រោបៃស្ដាំគាត់ក្រោមួយសងបាត់ឯឡាក់ឆៃអោយបាត់បៃស្ដាំគាត់ស្ដាំឡាក់អារោគណាប់ដៃឆ្វេងឆ្វេងថែមមួយទីគាត់ក្រោមភាក់មកយើងមកវិញបាត់ក្រោមួយសងថែមអូយអូយ
องโอ้ยกระดับใดปีใดตื้นมาตะเลยตีมุกระบาคณะกอบาดพาลังชัยอัญญาคณะจับดาวรวบไปเลยพาลังชัยหายบาดปรำบาดมวยปรำปีปรำใบบาดประมวลดับมานาจันตอการประกวดการติดตีสลับทมได้มาน้องบาดจะมือรูปเพียบยืดยืดบาดได้บ่าวๆเนี่ยปัจจัยกิเตนึงมีรูปเพลย์จูนบ่าวปีใดมันบังរបស់พันกรอนบ่าอีกระดับใดของเกลอหน้ามาไวมาปิ้งๆได้ม้องอันนี้หาตลาดสลับชอลมนี่มามันมันสลับชอดาชอให้มันเติบ่าชอมาสตุ้ปรังตุ้ปอารมณ์เอาให้ขอสลับนายตุ๊บอัดจวบมาแน่ขาเอ๋มาในกรอนี่ขาเอ๋จมกรอนี่จูบ้านจงเกียมจะกาเกลียวใบใบชวีงบ้านใบสตรัมใส่จะทุ่นประมาณนี้แหละชวีงจงกราวยังนี่จงกราวบ้านรับโชว์บ้านตาวะตาวะโอ้ยปรังตุ๊บจุ่มโฮได้บ้านพาลังชายบ้านตุ๊บอัดจวบบ้านบัดตุ๊บจุ่มโฮที่บ้านพื้นบ้านไทยบ้านนี้บ้านบ้านทุ่นมลังมลังไอ้ตุ๊บไปจบนี่โอ้โหนี่นะอบตูนนั่นนะมังนะอนุมอลดอลมาสรอบคืนน้ำร้องมาเอ้ยละมอมามาละมอมาจังสำหรับการชูคืนใครนี่บาทเคยทานกันแล้วก็ในเพื่อนที่เชื่อจะอันเป็นเยอะๆบาทเนี่ยอย่างปีกู้